Hai, Luh. dia bisa hai, tuh dia bisa hai, mơ mơ cho trôi trôi. à, xong tôi mới nhận đặt internet phải chỉ mọc sau các bạn mới hay nhóm gì ở sơ ban số lời xa nhóm à liệt đã hay nâng cọ cò bộ cũng nhận cho chứ chẳng gì bạn gì ở trong nhóm to ở về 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 ở tôn chọc sở rương phần đấy chết chọc vậy nhóm phong và đã khua dương vì chúng nói muối tôi chúng nói muối đã mây ở đẹp lưu bình khu trong về về ở tôn đo chúng nói để chọn hết và là đó đấy trong nhóm to mà tiền tiền trong nè cro bởi những thiệp tới cứ đôi chỉ hộp mì mòn chẳng mòn bàn máu mòn bông bông hộp hộp mì mòn rất ốc bông mòn ốc bông mòn này vừa dừng hộp mì đã cùng chẳng hộp ấy ốc mòn là đi hãy ở đây hộp thiếp đơn giản chứ đôi dừng hộp mì lôi nhé mì mòn đôi hộp mì lôi chẳng bàn lôi mất chai tịch ốc bàn lôi mất chai tịch ốc tịch ốc hay tịch ở khai na của tịch đây mà chăn tịch đôi mà chăn đọt chăn tịch đôi đọt chăn mùi chỉ bất tịch ở hay mình miên hối xa cất mở ngơ một mấy hối bồi dương si mê ở hải nằm miên mê cầu ngon nà tiết vô ngon nà tiết và chả ra tư mơ vinh ê rời giá bắt niệm miên kì ở si mê kì si bồ tục ở mê nấm bồn là hôn, nhọc ôn là hôn, hay kì xì bồn. Bà hôn ở thầy thân hồ sẽ đạp. Bần tay nhầm dì ẩn cư các bá xì vì ạ sở rô ha. Bần tay hôn vì ẩn cư các bá lì. Chấm dương nôm lê xì mê tịch tịch đập kế ở xì mê kì hôn bồ đó kì hô tới mê mình nơi xóa mê chì cao bồn côn à côn nâng về ri côn tăng sổ bốc về cao bồn kia hay về ri côn nha cao bồn nha ri côn nha cao bồn kia dù dù kèm côn nhằm côn xài bình đấy bình sẻ vùng ri ban mà bởi tết bồn lối á tiếng nhầm dây bồn lối tại những thiệp bồn mòn chấm về mì lối cồn lối bồn lối nhọt bình vật đề tới thì hôm bắt thế ở đây đôi thì nếp kia dần ê xì ta nhưng hôm mì bồn lối cồn lối mì nhọt bình mà vật đề tới thì hôm bắt thế ở đây hãy kì miền tờ miền tờ miền tờ việc hòa khâu ê đi dạ bắt nghe rổ viên muối xì mì lối muối xì bồn lối à xì mì lối xì tịch tịch ốc đọc khác ọ mà chân nắm ọ đọc chân nắm ọ mùi chì vất ọ không nên lùi sau thì tiền hay cầu là hồi ngược một mùi đọc kế gọi là tiền bà ra lùi để bà nâng tơ thư business tình đọc tụi tui nâng về hồ lùi mắc bà là kì phụng rì về thồng hay phụng rì hay thì cục bì pha mầm bênh mà cầm bởi chìa đó cùng lùi mắc lùi nâng lùi thồng mặt đó lùi thông á
គេរស់បាត់ហើយបើគេចង់ចាយក៏អត់អស់ដែរព្រោះអប៊ីសនីគេវាចេញហូរលុយហូរអាហ្នឹងមួយទី2អ្នកក្រអាចចេញពីក្រហ្មងបាច់ចាំឆ្លងកាត់បណ្ណកដាលអីចេញពីលុយទីទួលទៅមានហ្មងក៏បានខ្ញុំលើកឧទាហរណ៍សាច់គោអាំងលុយទីទួលខ្ញុំអត់លុយធ្វើបបោអត់លុយធ្វើបាយស្រូវបាយភ្លៅមន់យើងអត់លុយធ្វើកាទៀវអត់លុយធ្វើហើយអាហ្នឹងទូទូបើទុនទូចអញ្ចឹងក្រយើងប្រើទុនអ្នកក្រហើយចេញទៅមានហ្មងហើយធ្វើមិនមានបើសេចក្ដីអង់គ្លេសដូចសេចក្ដីអង់គ្លេសនៅកែងអាស៊ីអឺរ៉ុបលោកដាច់ចំងោះបើមួយថ្ងៃគាត់ចំណេញបាន20ដុល្លារមួយខែគាត់ចំណេញបាន600ដែរ600ហ្នឹងជួយបើគាត់គប់ពីថា10000កន្លែងពេញកម្ពុជា600 10000ឡងមិនភ្នំលុយហើយដើមទុនមានប៉ុន្មានចេញពីសេចក្ដីអង់មួយកន្លែងធ្វើឲ្យត្រូវតាមមួយកន្លែងហ្នឹងដាច់ទៅគប់ពីថាមកប្រទេសទៅលុយភ្នំលុយបាត់កើតចេញពីវងទៅចឹងហ្មងទៅវិក្រហ្មងចាំបាច់ឆ្លងកាត់ចាំបាច់ថ្ងៃណាមានលុយអញ្ចឹងយើងអាចធ្វើបានតើប៉ុន្តែជួននៅកៃនៅអាស៊ីអឺរ៉ុបក៏លក់ដាច់ចង្អមិនក៏លក់តែប៉ុណ្ណឹងបញ្ហាអេរិយាបថនេះខួរខួរក្រមើលអត់ព្រោះហេរ៉ាញ់មកថោកអូកាទៀវសាច់ជូរកញ្ចាំនៅចិត្តមានអីក្រេតឆ្ងាញ់ចង្អមប៉ុនក៏លក់តែប៉ុណ្ណឹងលក់ដាច់ណាដល់ម៉ោង2ម្ដងអីហ៎កន្លែងអង្គុយអត់មាននេះទៅអង្គុយចាំមិនបានហូបតែគាត់លក់ឧទាហរណ៍លក់បានមួយថ្ងៃចំណេញ500ចុះពលុដាច់ពីថ្លៃនេះថាមួយថ្ងៃចំណេញ500ជុំមួយខែ10ថ្ងៃមិនបាន5000មួយខែមិន15000 15000ជុំគាត់គប់ពី10000កន្លែងមកពេញមកកម្ពុជាមើលនំលុយទៅណាអស់ប៉ិនខូគាត់ទៅប៉ុណ្ណឹងបាយទៀវឆ្ងាញ់បាយស្រូបឆ្ងាញ់សុកឆ្ងាញ់ខ្ញុំនិយាយស្រុកប៉ុណ្ណឹងគឺអេរិយាបថនៃការខូចឹងអ្នកមានគេបង្រៀនកូនរបស់គេអំពីលុយអំពីបកើតរួមពុំរបស់ពុំលុយមើលមកផ្លេតជា business តាប៉ុតមើលមកផ្លេតជាសាលារៀនមើលមកផ្លេតជា restaurant ប៉ុនមើលឲ្យជ្រៅគឺជារួមពុំរបស់ពុំលុយគេបង្រៀនកូនគេឲ្យយល់មើលឃើញសត្វតែលុយហើយបកើតរួមពុំបោះពុំលុយហើយបោះពុំលុយចូលទៀតគេគេចេះតែមានទៅមានហើយវិជានេះអវិជានេះគេបង្រៀននៅទៀតសាលាអត់បង្រៀននេះហើយយើងបង្រៀនតាមទៀតដល់គេភ្លឺពីលុយហ្នឹងគេកើតលុយហើយគេបកើតរួមពុំទុកលុយឲ្យកូនគេហើយគេបង្រៀនកូនគេទៀតហើយចឹងអាមរតកមាននឹងបកលទាំងទ្របបកលទាំងចំណេះកូនគេមានតពូនដល់យើងអត់សាលាក៏អត់ពងៀនយើងក៏ម៉ែឪក៏អត់ចេះអញ្ចឹងអាមរតកខួរក្រនឹងអត់មានទ្របទុកឲ្យកូនហើយទេអាមរតកខួរក្រនឹងទៅឲ្យកូនទៀតអញ្ចឹងក្រតពូនក្រតចំណងមនុស្សអញ្ចឹង
យើងមានតលទ្ធផលមួយគឺដាក់ពាក្យរត់ធ្វើការទីងារគេផ្ញើវាសនានៅលើអ្នកដតីរឿងលុយកាក់គឺអ្នកដតីនឹងស្នើសម្ដេចឲ្យយើងគឺក្រុមហ៊ុនឬរដ្ឋាភិបាលពួកមន្ត្រីរាជការរដ្ឋាភិបាលចឹងរស់បានលុយឬមិនបានគេអ្នកឲ្យចឹងជីវិតលុយស្រេចទៅលើអ្នកដតីអ្នកសម្ដេចវាសនាលុយឲ្យយើងយើងអត់លើកឈរខាងហេរញ្ញវត្ថុខ្លួនឯងអស់ការងារធ្វើបានដើរដាក់រោគពីរសុំការងារអញ្ចឹងជីវិតរត់ដូចត្រល់ទៅមកទៅមកអញ្ចឹងហើយហើយរងថ្ងៃមានអញ្ចឹងជីវិតអ្នកក្រអ្នកធ្វើការអញ្ចឹងដោយសារអេរិយាបទនៃខួរក្រមួយអេរិយាបទនៃខួរមានចឹងរឿងទាំងអស់ហ្នឹងរូបឺតយកមកទម្លាក់ក្នុងខួរយើងមកប្រទេសមកសង្គមដូណាល់ត្រាំយកមកទម្លាក់ក្នុងខួរយើងមកប្រទេសឲ្យលឺទាំងអស់គ្នាអញ្ចឹងកម្មវិធីកាលវិភាគបង្រៀននេះគឺកម្មវិធីទម្លាក់ខួរត្រាំទម្លាក់ខួររូបឺតចូលក្នុងខួរយើងគ្រប់គ្នាហើយយើងនឹងធ្វើការផ្លាស់ប្ដូរខួរដ៏អស្ចារ្យមួយអញ្ចឹងការបើកការបង្រៀនរបស់ខ្ញុំគឺបំណងយកសភៅត្រាំទាំងដល់មកហ្មងសភៅរូបឺតទាំងដល់មកហ្មងហើយទម្លាក់ក្នុងខួរយើងត្រាំប្រើពេល27ឆ្នាំមកខួរត្រាំពេញរូបឺតប្រើពេល30ឆ្នាំមកខួរត្រាំរូបឺតរះពេញខួររីឯយើងខ្ញុំប្រើពេល10ឆ្នាំសង្គុយសង្កុកតឯងនៅលើតវ៉ូស្តាតជាមួយត្រាំហើយរូបឺតមិនក៏ពេលតិចជាងរឿងគឺមកពីគេសេទុកឲ្យយើងអាគេអ្នកសេនោះគេអ្នកបកកើនោះបានវាពិបាកអាយើងគេសេទុកឲ្យស្រាប់អញ្ចឹងក៏យំអង្គុយអានច្រកអង្គុយអានច្រកប៉ុន្តែយើងទាំងអស់គ្នាហិតតែលឿនទៀតខ្ញុំយល់ថាតែមួយឆ្នាំអីគ្នាយើងនឹងគឺលឿនដោយសារតែខ្ញុំដាក់ច្រកដាក់ច្រកឲ្យបញ្យលឲ្យច្រកបញ្យលឲ្យច្រកអញ្ចឹងវាលឿនអាខ្ញុំអង្គុយសង្កប់អានតែម្នាក់ឯងនោះអានទៅអានមកបានវេទនាបានបើពេលយូរអាយើងអ្នករៀនគាត់ណាអង្គុយមកចំហមកស្ដាប់ឲ្យចំហខួរឲ្យធំទៅច្រកផ្លុកផ្លុកផ្លុកពោបញ្យលឲ្យទៀតច្រកបញ្យលច្រកបញ្យលច្រកឆាប់ឮឆាប់រះអញ្ចឹងអញ្ចឹងគោលដំណងនោះគឺសបផ្សាយដល់ទាំងអស់គ្នាហើយយកក្បាលក្រាំនិងក្បាលរូបឺតយកមកទម្លាក់ក្នុងក្បាលយើងទាំងអស់គ្នាដើម្បីឲ្យភ្លឺពីពុទ្ធហេរញ្ញវត្ថុទាំងអស់គ្នាគឺគោលបំណងគឺអញ្ចឹងហើយសូមជួយដាក់មកផាច់មកផាច់ទៅដើម្បីឲ្យប្រកាច់ទាំងអស់គ្នាមើលធ្លុះទាំងអស់គ្នាអញ្ចឹងសូមអរគុណសូមមើលការវិភាគផងមើលការវិភាគហើយជួយផ្សព្វផ្សាយការវិភាគតតគ្នាផង